គឺជាទេសភាពនៅមុខវាំងស្ដេចសត្វព្រាបសត្វព្រាបច្រើនមកនៅមុខខាងសួនច្បារខាងមុខវាំងនេះផ្លូវខាងមុខវាំងនេះគឺវាំងស្ដេចវាំងស្ដេចខ្មែរខាងក្នុងមានទេសភាពល្អច្រើនប៉ុន្តែថ្ងៃនេះអត់ឲ្យចូលមើលបានច្រើនទេមើលបានតែខាងក្រៅនឹងផ្លូវមួយចំនួនសត្វព្រាបសត្វព្រាបនៅទីនេះ slot សត្វព្រាបនៅខាងមុខវាំង